និយាយពីថាពុកម៉ែបងប្អូនយើងទាំងអស់គ្នាខ្ញុំជាមួយនឹងម៉ែឲ្យទៅបានមុខម្ហូបបែបហ្នឹងនិយាយពីថាចូលចិត្តហើយជាពិសេសបងប្អូនហូបបាយអត់ចេះចំណាយហ្មងបងប្អូនយើងទាំងអស់គ្នាហូបបាយហើយចង់ហូបទៀតដោយសារអីមុខម្ហូបហ្នឹងគឺឆ្ងាញ់ខ្លាំងពុកម៉ែបងប្អូនយើងទាំងអស់គ្នាថ្ងៃហ្នឹងគឺខ្ញុំមកស្លជាមួយនឹងប្រហើផ្លែខ្នុរបងប្អូនគឺផ្លែខ្នុរដាំខ្លួនឯងធម្មជាតិនិយាយទៅពុកម៉ែបងប្អូនយើងទាំងអស់គ្នាសម្លមួយឆ្នាំហ្នឹងគឺអត់ចំណាយលុយច្រើនទេគឺខ្ញុំចំណាយលុយទៅលើតែទិញត្រីបងប្អូនយើងទាំងអស់គ្នាហើយខ្ញុំស្លប្រហើថ្ងៃហ្នឹងផងដែរពុកម៉ែបងប្អូនគឺខ្ញុំដាក់ខ្ជាយដោយសារអីគឺមានពុកម៉ែបងប្អូនយើងជាច្រើនដែលគាត់ comment ជាមតិយោបល់នៅខាងក្រោមវីដេអូបងប្អូនដែរហីបងហីអូនមិនក៏លប្រហើអត់ដាក់ខ្ជាយអញ្ចឹងខ្ញុំថាខ្ញុំចាញ់ក្លិនដល់ពេលខ្ញុំសាកល្បងដាក់ខ្ជាយបងប្អូនមានអីគឺឆ្ងាញ់ដែរតាបងប្អូនយើងអស់គ្នាហើយដើរផ្សំបន្លែនៅក្នុងភូមិអត់អស់លុយតែទិញត្រីតែមួយទេបងប្អូនអើយគឺងាយស្រួលធ្វើហ្នឹងនិយាយទៅពុកម៉ែបងប្អូនគឺដើរផ្សំបន្លែតាំងតែពីក្បាលប្រឡូកបងប្អូនបាននេះថាវានៅរៀងភ្លឺតិចដល់ពេលយប់ឡើងហ្នឹងក៏ចាប់ដើមដាក់ស្លតែម្ដងបងប្អូននេះគឺស្លទៅក៏បានម៉ែជួយចូលបុកគ្រឿងបងប្អូននេះថាតែសម្លហ្នឹងបងប្អូនបើសិនជាយើងស្លម្នាក់ឯងហើយពេលយប់ទៀតអូនិយាយពីថាយូរមួយសាសែនយូរហើយបងប្អូនប៉ុន្តែបានម៉ែគាត់មកជួយបេះបន្លែខ្លះជួយលជួយលាងអីចឹងណាពុកម៉ែបងប្អូនជួយបុកគ្រឿងជាពិសេសសម្រាប់គ្រឿងផ្សំវិញគឺខ្ញុំមានជាមួយនឹងស្លឹកគ្រៃហើយមានជាមួយនឹងប្រហុកបងប្អូនហើយមានជាមួយនឹងខ្ទឹមសអីចឹងទៅហើយសម្រាប់ខ្ទឹមក្រហមនៅក្នុងវីដេអូហ្នឹងក៏អត់បានដាក់ដែរបងប្អូនយើងទាំងអស់គ្នាភ្លេចថតហើយបន្តមកទៀតនឹងបងប្អូនយើងទាំងអស់គ្នាគឺចាប់ដើមមកលាយជាមួយនឹងគ្រឿងដើម្បីបុកណាបងប្អូនយើងទាំងអស់គ្នាដំបូងឡើយគឺខ្ញុំបុកល្មៀនជាមួយនឹងខ្ជាយមុនណាបងប្អូនហើយបន្តមកទៀតហ្នឹងវាម៉ត់ទៅគឺយើងចាប់ដើមដាក់បុកជាមួយនឹងស្លឹកគ្រៃវិញម្ដងបងប្អូនចំពោះការស្លប្រហើបងប្អូនចង់ស្លគល់ក៏បានហើយនឹងស្លឹកក៏បានដែរតែសម្រាប់ខ្ញុំម៉ែគាត់ប្រាប់ថាស្លលឹកគឺឆ្ងាញ់ខ្លាំងបងប្អូនដល់ពេលខ្ញុំសាកតាមគាត់ម្ដងគឺឆ្ងាញ់មែនតើបងប្អូនហើយជាពិសេសទឹកសម្លយើងគឺឡើងទុនតែម្ដងបងប្អូនហើយគឺហូបទៅបានលេងអ្នកកន្លះថាវាហូបទៅវាអត់ហាងអត់ខាបងប្អូនយើងទាំងអស់គ្នាហើយជាពិសេសគឺម៉ែគាត់ចូលមកបុកគ្រឿងគឺគាត់បុកបានម៉ត់ល្អនិយាយទៅពុកម៉ែបងប្អូនគឺខ្ញុំតែងតែស្លអីក៏ដោយគឺខ្ញុំប្រើជាមួយនឹងដុំស៊ុបខ្នុរបងប្អូនដើម្បីបង្កើនរសជាតិឆ្ងាញ់អញ្ចឹងណាហើយម៉ែគាត់ចាប់ដើមមកបុកគ្រឿងលាយជាមួយនឹងត្រីទៅខ្ញុំចាប់ដើមមកដាក់ដាំទឹកដាំអីទៅហើយវាពុះហ្នឹងក៏ខ្ញុំចាប់ដើមមកដាក់ចូលជាមួយនឹងប្រហុកបងប្អូនប្រហុកយើងត្រូវច្រាំជាមុនសិនហើយបន្ទាប់មកទៀតហ្នឹងក៏យើងចាប់ដើមចាក់ចូលជាមួយនឹងអាត្រីបុកជាមួយនឹងគ្រឿងបងប្អូនយើងទាំងអស់គ្នាហើយយើងដាក់គ្រឿងចូលតែម្ដងទៅមានស្ករសប៊ីចេងទឹកត្រីបន្តិចហើយដុំស៊ុបខ្នុរចំនួន1ដុំទៅបងប្អូនយើងទាំងអស់គ្នាដើម្បីបង្កើនរសជាតិអញ្ចឹងណាហើយសម្រាប់បងប្អូនយើងដែលគាត់ចង់ស្លប្រហើជាមួយនឹងផ្លែខ្នុរបងប្អូនយើងអាចសាកល្បងស្លបានណាគឺឆ្ងាញ់ខ្លាំងមែនតើពុកម៉ែបងប្អូនខ្ញុំ recommend ក៏ដូចជាណែនាំឲ្យពុកម៉ែបងប្អូនយើងស្លប្រហើជាមួយនឹងផ្លែខ្នុរទៅគឺឆ្ងាញ់ណាស់បងប្អូនយើងទាំងអស់គ្នាហើយជាពិសេសគឺបានហូបជាមួយនឹងនំបញ្ចុកទៀតកាន់តែចុងក្រោយបងប្អូនគឺយើងបង់ជាមួយនឹងបន្លែខៀវដែលយើងបេះជុំវិញផ្ទះបងប្អូនដល់ពេលភ្លក់ទៅឃើញថាវាសមល្មមអាចទទួលយកបានក៏ចាប់ដើមលើកសម្រាប់ពុកម៉ែបងប្អូនយើងខ្ញុំចង់ណែនាំបន្តិចសម្រាប់ពុកម៉ែបងប្អូនយើងដែលមានជាមួយនឹងបញ្ហាមុខជាប់មុខស្នាមមុខអាចរុយមុខរោលបងប្អូនមុខស្ដើងគឺពុកម៉ែបងប្អូនយើងអាចជ្រើសរើសប្រើបានជាមួយនឹងសម្លេងជូតមុខ MMO ដែលមានកម្រិតពណ៌មាសបងប្អូនគឺខ្ញុំ recommend ខ្លាំងមែនតើសម្រាប់ពុកម៉ែបងប្អូនយើងមានជាមួយនឹងបញ្ហាស្នាមជាប់អាចរុយពុកម៉ែបងប្អូនឬមួយស្ដើងសរសៃក្រហមពុកម៉ែបងប្អូនយើងអាចជ្រើសរើសប្រើបានដោយសារអីសម្លេងហ្នឹងគឺល្អខ្លាំងមែនតើសម្រាប់ស្បែកមុខពុកម៉ែបងប្អូនយើងដែលជួបបញ្ហាដូចដែលខ្ញុំបានជំរាបជូនអញ្ចឹងពុកម៉ែបងប្អូនយើងដែលចង់បានជាមួយនឹងសម្លេងជូតមុខ MMO ពុកម៉ែបងប្អូនយើងអាចឆាតមកកាន់ page ខ្ញុំក៏បានឬមួយក៏ឆាតទៅកាន់ម្ចាស់ brand ផ្ទាល់ក៏បានដែរពុកម៉ែបងប្អូនដល់វគ្គដួសសម្លដាក់ចានដើម្បីហៅម៉ែមកពិសាបាយជាមួយគ្នាហ្មងទៅបងប្អូនដោយសារតែនៅក្នុងវីដេអូហ្នឹងគឺហូបបាយពេលយប់បងប្អូនគឺម៉ោងចូលលក្ខណៈចូលម៉ោង 9 កន្លះដែរហើយតម្រាំតែស្លរួចចុះពុកម៉ែបងប្អូនយើងទាំងអស់គ្នាអើយនិយាយរួមទៅបងប្អូនការធ្វើម្ហូបមិនស្រួលទេបងប្អូនណាស់តែអ្នកដែលចាំតែហូបតែបងប្អូនគិតថាស្រួលបងប្អូនដល់ម៉ោងគឺចាំតែហូបដល់ម៉ោងគឺចាំតែហូបសម្រាប់អ្នកធ្វើឲ្យទៅដល់ម៉ោងបងប្អូននិយាយពីថាសវេសវ៉ារកដើរផ្សំបន្លែអីចឹងដូចខ្ញុំនៅក្នុងវីដេអូចឹងបងប្អូនវីដេអូបងប្អូនគឺមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការគាំទ្រនិងទស្សនាជាមួយនឹងវីដេអូរបស់បងប្អូនបើស្រឡាញ់ចូលចិត្តកុំភ្លេចជួយ follow និងចុច like ចុច share ផងអរគុណ